ទស្សនាជាបន្តសម្រាប់ទឹកទី1គឺក៏ក្រៅបាត់ហើយទាត់កាត់ជើងក្រៅមួយតែឡើងរក្សាថាស្រាលណាស់ដាក់ឲ្យធន់យើងនឹងតិចមកណែចាំមើលដែនវិជាសរេសរងសិនណាដាក់មករក្សាណែប្រែដែនវិជាមង្គលកមឡៅរក្សាមង្គលខៀវណែចូលមកកែងមួយទាត់កាត់តឡាច់ធាក់ទុកមួយទៀតអេ40នេះមិនធម្មតាទេបងប្អូនធាក់ទុកមួយពីមង្គលខៀវមែនតើមកត្រង់កន្លែងនេះឡៅរក្សាជង្គង់ច្បាស់ណាស់កាបជើងក្រោមជង្គង់អូយពេញសាច់មែនតើណែតែកុំទៅវិញសងកែងទៅវិញពីកុំកែងពីខៀវកែងពីកុំអូយជាតិមែនតើបងប្អូនកែងកែងពីខៀវខាចូលទុកទឹកមួយអោបអោបជង្គង់មកជង្គង់កែងកែងសងទៅសងមកអូយ សំសំលេងមួយមក ទី2ទឹកទី1បាទលោកស្រីប្រិយមិត្តទស្សនិកជនទាំងអស់គ្នាទស្សនាសម្រាប់បគូពិសេសទី2បាទកីឡាករបង្គោលក្រហមគេមានឈ្មោះថាដែនវិជាឯបង្គោលខៀវឡៅរក្សាបាទបត់បិសោតបាទគូពិសេសទី2នេះបាទគួសមណាបាទក្រហមនេះ15ដងឯខៀវនេះក៏15ដងដូចគ្នាបាទទស្សនាបាទកាកស្វាគមន៍ខៅឆ្វេងស្ដាំមួយពីរទាត់ជើងក្រោមពីបង្គោលក្រមដែនវិជាសងទៅវិញទៅមករៀងលឿនបាទលឿនលឿនបាទដោយសារគីឡូបាទគីឡូ40គេហៅថាគីឡូមួយដែលលះលហួនអីបាទឆ្វេងមួយទៅរិចឆ្វេងពីបង្គោលខៀវឡៅរក្សាចន្លោមួយដើរចូលពីមង្គលក្រមដែនវិជាតតកាត់ជើងក្រោមមួយឬសូតែផ្លាប់ណែសងមកវិញតែមិនត្រូវតាក់ទុកមួយចូលធុងទឹកពីកីឡាករឡៅរក្សាខើឆ្វេងមួយចូលពេញមុខដើរតតជើងក្រោមដើរចូលចន្លោមួយពីរមួយពីរចេញមិនចេញខើណែស្ទាំងឆាបមួយនេះឆ្វេងស្ដាំមួយពីរដរិចមួយនៅពីមង្គលខៀវឡៅរក្សាញ៉ាំដែនវិជាដែនវិជាដែនវិជាខើឆ្វេងពីរក្សាតតកាត់ជើងក្រោមមួយដើរចូលដើរចូលចន្លោមួយពីរមើលអ្នកណាអ្នកចេញមុនអ្នកណាអ្នកចេញមុនឆ្ងាញ់ដូចខេមឌាប៊ីឡាយអត់ទេមើលមើលណែឆ្វេងស្ដាំមួយពីរពីឡៅរក្សាជាបន្តទៀតទស្សនាជាបន្តសម្រាប់ទឹកទី1គឺក៏ក្រៅបាត់ហើយទាត់កាត់ជើងក្រៅមួយតែឡៅរក្សាថាស្រាលណាស់ដាក់ឲ្យធន់យើងនឹងតិចមកណែចាំមើលដែនវិជាសរេសរងសិនណាដាក់មករក្សាណែប្រាប់នេះឆ្វេងស្ដាំមួយពីរយ៉ាងមិនដែរថាកុំឌឺខ្ញុំណែតែឌឺនេះលទ្ធផលគឺបែបនេះឆ្វេងស្ដាំមួយពីរទាត់កាត់ជើងក្រោមដើរចូលដើរចូលខើស្ដាំម្ដាយពីមង្គលខៀវធាក់ទុកមួយពីខៀវឡៅរក្សាមង្គលខៀវបត់ពិសោធន៍15ដងដូចគ្នាបាទអញ្ចឹងបានន័យថាច្រើនគូសមដើរចូលធាក់ទុកទស្សនាជាបន្តមួយលេងជើងមួយលេងដៃធាក់ទុកមួយច្រត់អីសីចូលធុងទឹកមួយចាប់ជើងជាប់ខាងឆ្វេងម្ដាយពីវិជាដែនវិជាមង្គលកមខាងឆ្វេងស្ដាំស្ទាំងឆាបណែធាក់ទុកមួយឆ្វេងស្ដាំមួយអោបគ្រាអោបគ្រាអោបគ្រាជង្គង់មិនជង្គង់ជង្គង់មិនជង្គង់បាទលោកគ្រូអញ្ញាកដាលោកគ្រូសេងបានចាប់បំបែកទស្សនាជាបន្តសម្រាប់ទឹកទី1នៅសល់40វិនាទីសម្រាប់គូពិសេសទី2ក្នុងទឹកទី1ណែកាត់តឡាចមួយខាវស្ដាំដៃស្ដាំពីរដៃពីមង្គលកមដៃវិជាទាត់កាត់ជើងក្រោមទៅវិញដរិចមួយពីរឆ្វេងស្ដាំកែងម្នាក់បបួលគ្នាលេងកែងហើយអោបគ្រាឲ្យតែយ៉ាងណាយ៉ាងនេះបាទលោកគ្រូអញ្ញាកដាលវល់បាទលោកគ្រូពេទ្យបាទលវល់ទៀតហើយបាទពិតជាមិនធម្មតាបាទសង្វៀនខេមរាគុណខ្មែរនៅលើទឹកដីក្រុងបរសៃអនុឆ្នេរកតុយនាគវត្តមានបងប្អូនយើងចូលរួមច្រើនគួរសមអរគុណបងប្អូនយើងដែលចូលទស្សនាក្នុងเพจទាំង7เพจផ្លូវការទស្សនាជាបន្តស្ថានភាពនៅលើសមរភូមិដ៏ក្តៅកគុកលើសង្វៀនខេមរាគុណខ្មែរចាប់ទឹកទី1ទឹកទី2 round 2បាទទស្សនាជាបន្តទឹកទី1មិនឃើញតាកក្រៅសង្វៀនខេមរាគុណខ្មែរដែនវិជាមង្គលកមឡៅរក្សាមង្គលខៀវណែចូលមកកែងមួយទាត់កាត់តឡាច់ធាក់ទុកមួយទៀតអេដែនវិជាថាមិនអីទេរក្សាឲ្យធន់ធន់តិចមកកែងបបួលគ្នាលេងកែងហើយកែងកែងឆ្វេងស្ដាំមួយពីរអោបចាក់ជង្គង់ពីមង្គលកមសងពីខៀវកែងពីកមទៅវិញណែលឿនលឿនបាទគីឡូនេះបាទគឺពេញលេងគីឡូ40នេះមិនធម្មតាទេបងប្អូនធាក់ទុកមួយពីមង្គលខៀវឡៅរក្សាតតកាត់ជើងក្រោមមួយស្រាលស្រាលពីមង្គលកមទៅវិញចលនមួយពីរចាក់ជង្គង់អូយចូលធុងទឹកល្អមែនតើមកត្រង់កន្លែងនេះឡៅរក្សាជង្គង់ច្បាស់ណាស់កែងមួយពីរក្សាតែទុំដើរចូលដើរចូលពីដែនវិជាកាប់តឡាចមួយពីវិជាមង្គលកមកែងពីមង្គលកមតែមិនត្រូវបបួលគ្នាលេងហើយតែទុំចាក់ជង្គង់មួយពីមង្គលខៀវ ឆ្វេងស្ដាំមួយពីកមសងកែងណែបុកកណូតមួយល្អមែនទេតែមិនត្រូវគោដៅចឡចឡមួយពីរខាចូលធុងទឹកមួយសូផ្លាប់នៅកែងមួយទៀតអោបចាក់ជង្គង់ពីខៀវសងពីកមបាទលោកគ្រូអញ្ញាកដាលលោកគ្រូសេងបានចាប់បំបែកមកកដាលសិនបាទដើម្បីឲ្យងាយស្រួលក្នុងការប្រកួតជាបន្តទៀតតធាក់ទុកដើរចូលដើរចូលណែណែតែចូលមកត្រូវហើយណែឡើយរក្សាថាគុំចូលមកណារក្សាណាខ្ញុំក៏ចេះដែរដើរចូលធាក់កាត់តឡាចមួយសងមកវិញណែចូលណែស្ដាំម្ដាយណែខាវធុងទឹកមួយទៀតណែចូលឲ្យអោព្រាចាក់ជង្គង់ពីមង្គលខៀវកែងពីខៀវមួយទៀតទស្សនាជាបន្តដើរចូលធាក់ទប់ស្រាលស្រាលពីមង្គលខៀវកាបជើងក្រោមជង្គង់អូយពេញសាច់មែនទេណែតែដែនវិជាថាមិនអីទេនៅទប់បាក់កែងមួយទៀតអូយអូយបាទគូនេះពិតជាមិនធម្មតាបងប្អូនជាតិមែនទេបាទជាតិដូចខេមបឌីបៀបលែកយើងទើបតែចេញថ្មីអរដេកភេទជ្ជៈខេមបឌីកូឡាក៏មានទស្សនាជាបន្តបាទលោកគ្រូអាញាកដាលមកចាប់បំបែកមកកាន់កដាលសង្វៀនខេមបឌីគុណខ្មែរបើយកប្រកួតជាបន្តខៅឆ្វេងតតស្ដាំមួយទៀតតែមិនត្រូវស្រាលស្រាលធាក់ទុំមួយឆ្វេងម្ដាយខៅឆ្វេងស្ដាំមួយពីរណែស្ដាំឲ្យដៃចូលពេញពេញពីកីឡាករមង្គលកមដែនវិជាធាក់ទុំមួយដើរចូលដើរចូលអោបគ្រាអោបគ្រាធាក់ទុំមួយពីមង្គលខៀវណែកែងមួយពីខៀវធាក់ទុំមួយពីខៀវចាប់កែងពីកមទៅវិញសងកែងទៅវិញពីកមកែងពីខៀវកែងពីកមអូយជាតិមែនតើបងប្អូនកែងកែងពីខៀវខាចូលទុំទឹកមួយអោបអោបជង្គង់មកជង្គង់កែងកែងសងទៅសងមកអូយ សនសំលេងមួយមក អូយជាតិខ្លាំងមែនតើបងប្អូនឆ្ងាញ់ណាស់ឆ្ងាញ់ដូចខេមបឌីបៀឡាយខេមបឌីកូឡាភេជ្ជៈរបស់ក្រុមហ៊ុនខ្មែរប៊ីជីទស្សនាជាបន្តធាក់ស្រាលស្រាលច្រត់អីស្អីស្រាលស្រាលនេះចលោមួយពីរកាប់តឡាញមួយចាប់ជើងជាប់នេះណែតតកាត់ក្រោមទឹកទី2ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ round 3ណែទឹកផ្ដាច់ព្រាត់អើយថ្នាលពិសេសថ្នាលគុណភាពនៅលើសង្វៀនខេមបឌីគុណខ្មែរបាទទស្សនាជាបន្តណែកាប់តឡាចមួយសងណែតែជើងទៅអីដៃក៏ទៅដែរអូយឆ្វេងស្ដាំមួយពីរបែកទឹកខ្ចាយពីមង្គលកមដែនវិជាសងមកវិញពីឡៅរសាណែជង្គង់មួយអោបចាក់ជង្គង់ពីមង្គលខៀវបាទលោកគ្រូញ៉ាកដាលោកគ្រូសេងបានចាប់បំបីសិនទេសនាជាបន្តអីយ៉ាងម៉េចអីបាទចូលកចាប់បន្តិចតែបើលោកគ្រូថាមិនអីទេប្រកួតជាបន្តដែនវិជាមង្គលកមឡៅរក្សាមង្គលខៀវនេះចលោអ្នកណាអ្នកចេញមុន1 2 1 2ណែតតស្ដាំស្រាលស្រាលធាក់ទប់មួយអោបគ្រាកែងពីមង្គលខៀវកែងពីក្រមមកវិញណែក្រហមកន្លែងណាក៏សាច់ដែរបាទកន្លែងណាក៏វាយកែងបានដែរតើសើតតកាប់តឡាចូលបាទធាក់ទប់មួយដើរចូលច្រត់អីស្អីស្រាលស្រាលបើខិតលើតិចអូនក៏វាយចំកចាប់ទេសនាជាបន្តអោបចាក់ជង្គង់កែងពីមង្គលខៀវតែធាក់ទប់មួយពីខៀវញល់កែងហើយយ៉ាបបួលគ្នាលេងកែងទៀតហើយអោបគ្រាអោបគ្រាអោបគ្រាចាក់ជង្គង់ពីមង្គលកមដែនវិជាមង្គលកមឡៅរក្សាមង្គលខៀវបត់ពិសោធន៍15ដងដូចគ្នាបាទប្រវត្តិក្នុងការប្រកួតនឹងល្អដូចគ្នាតែឆ្វេងស្ដាំមួយពីរដើរចូលបាទចិត្តមែនតើបាទកីឡាករមង្គលកមដែនវិជានេះបាទចិត្តអីណាអូយញាក់សាច់បងប្អូនក្បាច់ពិសេសពិសេសដើរចូលអោបចាក់ជង្គង់ពីមង្គលខៀវជង្គង់សងទៅវិញអោបគ្រាបើលោកគ្រូញ៉ាកដាលោកគ្រូសេងបានចាប់បំបែកទេសនាជាបន្តអូយបាក់កចាប់ទៀតហើយបាក់កន្លែងហ្នឹងបាទមិនធម្មតាអូនខិតលើតិចបាទគ្មានបំណងទេបាទយើងយល់ហើយបាទណែដើរចូលពីមង្គលកមដែនវិជាឡើងរសាខាវឆ្វេងពីខៀវតតណែកែងពីខៀវឆ្វេងស្ដាំមួយពីពីកីឡាករមង្គលកមឆ្វេងស្ដាំមួយពីសងទៅសងមកសងទៅសងមកឲ្យកីឡាករមង្គលកមនេះអត់ញញើតខៀវទេបាទដើរចូលដែនវិជាបាទឡើងរសាមង្គលខៀវតតកាប់តឡាចតែមិនត្រូវដើរចូលដើរចូលលីឲ្យលីបថៅឲ្យកែងមួយនេះរៀមតាមបាទធឿនធីរាហើយនេះខាវឆ្វេងស្ដាំមួយពីខាវអូយកែងកែងពីកមកែងពីកមកែងពីខៀវសងមកវិញអូយជាតិមែនតើបងប្អូនជាតិដូចភេទជ្ជៈខេមបឌីកូឡាទើបតែចេញថ្មីបាទក៏ដូចជាបាទភេទជ្ជៈបើកម្លាំងកម្ពុជារបស់ក្រុមហ៊ុនខ្មែរប៊ីជី ទេសនាជាបន្តបើលោកគ្រូអាញាកដាចាប់បំបែកបន្តិចសិនមកកាន់កដាសង្វៀនប្រកួតជាបន្តទឹកទី3 ចាប់ទឹកទី3 ក្រហមហើយខៀវបងប្អូនបាទទេសនារូបភាពយឺតយឺតបាទត្រង់កន្លែងនេះណាអើយហក់ពូកែងនេះមិនត្រូវនេះសងមកវិញខាវឆ្វេងស្ដាំមួយពីរពីបង្គោលក្រហមដែនវិជាឆ្វេងស្ដាំមួយពីរពីបង្គោលខៀវទៅវិញខាវជាប់បាំងតតកាប់តឡាចមួយលេងដៃមួយលេងជើងបាទត្រង់កន្លែងនេះកែងពីបង្គោលក្រហមដែនវិជាឡៅរក្សាឡៅរក្សាបាទសងទៅសងមកបាទលើវលោកគ្រូគណៈកម្មការកំពុងតែដើរប្រមូលกระดาษពិន្ទុបាទខ្ញុំក៏មិនដឹងថាក្រហមឬមួយក៏ខៀវដែរឥឡូវបងប្អូនបាទក្រហមឲ្យខៀវហើយបាទខៀវទះដៃមួយហើយបាទក្រហមទះដៃមួយបាទឥឡូវយើងមានតែរងចាំបាទលោកគ្រូគណៈកម្មការប្រកាសលទ្ធផលទេ បាទសូមអរគុណកីឡាករបង្គោលខៀវទទួលជ័យជំនះពីកីឡាករបង្គោលក្រហមដោយពិន្ទុ បាទអបអរសាទរកីឡាករបង្គោលខៀវឡៅរៈ